បងប្អូនអើយតែទៅសារជាមួយគ្នានិយាយពីសបាយទិញណាបងប្អូនអើយនៅផ្សារ HEB ផ្សារហ្នឹងផ្សារអាកាំងទេក៏ប៉ុន្តែគេមានរបស់អាស៊ីលក់ច្រើនណាសូម្បីតែស្លឹកចេកហ្នឹងក៏ស្រស់ដែរបងប្អូនមើលមើលមួយផោនអឺ55សេនបើនិយាយទៅគិតជា1គីឡូវា2ផោនកន្លះអញ្ចឹងមួយរៀលលើសបន្តិចហ្នឹងថាមួយរៀល30សេនចោះ1គីឡូបងប្អូនអើយបើវិញនំអីនឹងល្អយ៉ាងណាទេនេះឃើញអញ្ចឹងចង់វិចនំសំចេកអាំងឃ្លានតាប៉ុន្តែទិញគេដូចញ៉ាំអត់ឆ្ងាញ់ទេណានេះបងប្អូនហើយនិយាយពីបន្លែវិញណាគឺផ្សារហ្នឹងថាបងប្អូនងាកទៅតាណាក៏មិនចេះខ្វះដែរតែខ្វះតែម្យ៉ាងគត់គឺខ្វះតរៀនបងប្អូនហើយនឹងមង្ឃុតផ្លែឈើខ្លះខ្លះដែលពួកអាស៊ីយើងសម្បូរញ៉ាំដូចជាស្វាយដូចជាខ្នោដូចជាអីណាសម្បូរមែនតើបងប្អូនហើយមានទាំងដូងខ្ចីមកទៀតប្រភេទដូងខ្ចីគឺមកទាំងសបកហ្មងបងប្អូនដើរមើលក្នុងផ្សារខ្ញុំថតឲ្យបងប្អូនមើលកញ្ញានេះស្ពៃក្តោបហើយផ្សារហ្នឹងគឺធូរថ្លៃមែនតើខ្ញុំទៅផ្សារណាក៏ដោយបងប្អូនគឺតម្លៃថ្លៃថ្លៃណាប៉ុន្តែផ្សារនេះគេលក់តម្លៃធូរថ្លៃនិយាយពីមនុស្សដើរគៀគ្នាបងប្អូននេះដូច strawberry នេះណាធម្មតាកន្លែងគេផ្សេងបើស្អាតអញ្ចឹង6រៀលទៅ7រៀលតែកន្លែងនេះតែ4រៀលកន្លះហើយបងប្អូនហ្នឹងនឹងពីពីរយ៉ាងហ្នឹងគឺតម្លៃដូចគ្នាអានេះផ្លែរៀងតូចតូចរៀងកម្ៅកម្ៅអាហ្នឹងក៏តំប្រហែលជាល្អជាងគុណភាពវាតម្លៃប៉ុនគ្នាគ្រាន់តែប្រអប់តូចបងប្អូនមើលមើលនិយាយពីខ្ញុំដើរផ្សារហ្នឹងខ្ញុំខ្វាកណាបងប្អូនអើយអានេះជូរបន្លែគេហើយបន្លែហ្នឹងយើងចង់ទិញអីម៉ាក់អាកាត់ហើយអាលាងហើយអាមិនតន់លាងគឺថាបានតាមចិត្តខ្ញុំជឿថាបងប្អូនឮខ្ញុំនិយាយថាផ្សារណាក៏គេមានហ្នឹងហើយផ្សារណាក៏មានដែរបងប្អូនប៉ុន្តែផ្សារនេះវាគួរឲ្យចាប់អារម្មណ៍ខ្លាំងជាងគេដោយសារអីធំខ្លាំងមែនតើបងប្អូនរបស់អីសឹងថាបើពីមុនហ្នឹងខ្ញុំមិននៅអាមេរិកដំបូងមកដល់រៀងខ្វេងខ្វាងហេងហាងមិនដឹងឯងដល់ទៅពេលក្រោយមកការនាំចូលការផលិតការដាំដុះរបស់គេរៀងកែប្រែជាងមុនសូម្បីតែត្រេនស្រស់ក៏មានស្អីក៏មានខ្ញីល្មៀតអីពីមុនកន្លែងអាកាំងកម្រមានល្មៀតណាបងប្អូនក៏មិនតែឥឡូវសបោហើយបើនិយាយពីស្វាយវិញណានេះដងខ្ចីបងប្អូនអានេះនៅសាល់2 3ថ្ងៃខ្លះគេដាក់មកមករាប់រយផ្លែនិយាយទៅខ្ញុំទិញមួយ3រៀលកន្លះដងអានេះខ្នោស្វាយនិយាយសាច់រឿងវាវែងឆ្ងាយពេកបងប្អូននិយាយពីសបាយញ៉ាំណាបងប្អូនអើយពីមុនឡើយអង្គុយក្រីមក្រាំថាងមកនៅស្រុកអាមេរិកខ្វះខាតដែរពីពី10ឆ្នាំមុនណាបងប្អូនដល់ពេលឥឡូវសបោផ្លែឈើស៊ីយើងជាពិសេសខ្នោអីហ្នឹងលហុងស្វាយខ្ចីផ្សារបរទេសផ្សារកៀងគេអត់មានលក់ស្វាយខ្ចីទេបងប្អូនតែថ្ងៃក្រោយប្រហែលជាមានហើយស្វាយណាអានេះចងថងលឿងលឿងនេះបងប្អូនអើយមួយ3រៀលកន្លះ3រៀលកន្លះអី3រៀល99វាស្មើនឹង4រៀលហើយបងប្អូនអូនិយាយពីថាខ្ញុំមិនដឹងថារសជាតិយ៉ាងម៉េចទេហេតុអីក៏មួយនឹងចាំបាច់អឺអឺតម្លៃអីថ្លៃជាងគេមែននោះចាំមើលថ្ងៃណាមួយខ្ញុំទៅទិញវាមកភ្លក់សាកមើលតើរសជាតិនឹងវាឆ្ងាញ់ពិសេសជាងគេប៉ុណ្ណាទៅណាបងប្អូនបានគេលក់សំបីតែមួយគ្រាប់នឹង4រៀលបាត់ហើយថ្លៃដូចមាសហើយវានៅខាងក្រោមនេះអាតបែកគេហៅតបែកអាចសัตว์នោះបងប្អូនផ្លែទុយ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 តែមិនដឹងថាផ្អែមឬក៏អត់ទេហើយបើកំពូលថ្លៃផ្លែនេះបងប្អូនអើយបងប្អូន1ផោន7ដុល្លារ78ដុល្លារ1ផោនតែឆ្ងាញ់ជាងសកានេះណាបងប្អូនហើយអានេះពេញប៉ោះស្រោមបរទេសបងប្អូនខ្ញុំទិញខ្ញុំមកផ្អាប់យកមកយើងញ៉ាំខ្លះហើយយើងយកគ្រាប់វាទៅដាំបន្តទៅទៀតនេះអានេះបុគ្គលិកគេរៀបចំស្វាយណាបងប្អូនខ្ញុំទៅផ្សារអាស៊ីណាស្វាយថ្លៃជាងផ្សារបរទេសនៅផ្សារអាកាំងខ្ញុំទិញថោកជាងអានេះផ្លែល្វាអាកាំងបងប្អូនដូចល្វាអញ្ចឹងខ្ញុំមិនដឹងហៅអីប៉ុន្តែរសជាតិវាអីដូចផ្លែល្វាអញ្ចឹងផ្អែមផ្អែមជាងបន្តិចស្វាយនេះ1.55សេនបងប្អូនអើយខ្ញុំទៅទិញនៅផ្សារអាស៊ីធំជាងនឹងបន្តិច1.12រៀលថាប៉ុណ្ណឹង2ដងចុះផ្សារអាស៊ីលក់សាហាវណាបងប្អូនពេលដែលគាត់គិតថាថ្លៃហើយណាអាស៊ីខ្លះដែលនៅនឹងណាគាត់ប្រហែលជាអត់ដឹងថាផ្សារនេះមានលក់របស់អាស៊ីទេប៉ុន្តែធូរថ្លៃអញ្ចឹងណាបើកទឹមអានឹងតម្លៃប្រហែលជាទូទៅហើយ1.5ដុល្លារអញ្ចឹងណាបងប្អូនខ្ញុំទៅផ្សារផ្សេងទិញនេះខ្វះនោះទិញនោះខ្វះនោះប៉ុន្តែសម្រាប់ផ្សារនេះគឺគាត់នឹងមកជួបន្លែណាបងប្អូនខ្ញុំថតដល់ផ្លែឈើគេស្វាយនឹងមិនដឹងមានស្វាយអីខ្លះគឺថាច្រើនមុខមែនតើហើយបើឧទាហរណ៍ថាទៅកន្លែងមើលស្វាយគេល្អល្អប៉ុន្តែស្វាយនឹងសរសៃបងប្អូនញ៉ាំអត់កើតទេហើយលហុងវិញណានិយាយពីផ្អែមបងប្អូនអើយដើរទៅដើរមកស្ទាបទៅស្ទាបមកងែទៅងែមកនៅឃើញហ្នឹងទិញមួយយកមកញ៉ាំមែនខ្ញុំមកដល់ផ្ទះពុះទៅផ្អែមបងប្អូន1ផោន1រៀលចិត្តកន្លះម្នាស់វិញ មិនដឹងមួយម៉ានទេបងប្អូនទិញបានមួយយកមកកិនទឹកលេបន្លែញ៉ាំតែអត់បានមើលតម្លៃហើយក៏ភ្លេច check receipt ទៀតគេអត់មានដាក់តម្លៃមនុស្សនឹងយ៉ាងម៉េចពេលកលុយមិនដឹងតែមនុស្សគេហ្នឹងល្អណាស់បងប្អូនហើយពេលទិញហ្នឹងនឹកឃើញថារើសរើសរកអាកាឡាធំធំគេថាមនុស្សនៅនៅពេលកាឡាធំគឺវាផ្អែមបងប្អូនអញ្ចឹងទៅខ្ញុំសាកតាមគេប្រាប់គឺផ្អែមមែនបងប្អូនមនុស្សអាកាឡាវាភ្នែកធំធំហ្នឹងណានេះលហុងទិញបានហើយបងប្អូនបានមួយហ្នឹងខ្ញុំមកដល់ផ្ទះផ្អែមសុងអីហ្នឹងដូចស្ករនេះបងប្អូនគេហ្នឹងកំពុងរើមនុស្សនេះចារើអាណាកាឡាធំគឺផ្អែមមែនអានេះខ្ញុំសាកហើយណាប៉ុន្តែបងប្អូនខ្លះដឹងគាត់សាកឬមួយក៏គាត់ដឹងដែរក៏ខ្ញុំអត់ដឹងដែរអានេះមនុស្សហើយដល់មនុស្សហ្នឹងយូរទៀតគ្រាន់បានទៅតាមមកគ្រាប់សោះហ្នឹងណាក្នុងថ្ងៃហ្នឹងបានល្អជាងគេបងប្អូនអស់ហើយអស់តែហ្នឹងហើយទៅអានេះមកកន្លែងផ្លែប៉ោមបងប្អូនព្រោះអីកម្រងថាដើរទៅដល់នោះនៅឃើញទិញផ្លែប៉ោមទិញម្នាស់ទិញសសក់ទិញបន្លែខៀវអីយកមកកិនលាយគ្នាដើម្បីសុខភាពខ្លះអញ្ចឹងណាបងប្អូនហើយកំប៉ោមគេនឹងថោកមួយផោនតែ50 60 70សេននេះបងប្អូនហើយអាខ្លះហ្នឹងមួយផោនមួយរៀលជាងអីចឹងទៅប៉ុន្តែប៉ោមពួកអាហ្នឹងផ្អែមបងប្អូនយកមកកិនលាយបន្លែលាយអីមានបន្លែ4 5មុខលាយគ្នាអីចឹងណាចាហើយនេះទឹកដែលគេកិនស្រាប់តែខ្ញុំអត់ទិញទេពោតដើររៀងលឿនតិចកន្លែងហ្នឹងបងប្អូននេះបងប្អូនមើលប៉ោមច្រើនមុខអាខ្ញុំរៀបរាប់អធិប្បាយវាអត់ស្គាល់ឈ្មោះដែរដឹងនិយាយថាម៉េចអញ្ចឹងបងប្អូនណាដែលគាត់ធ្លាប់ដើរផ្សារគឺគាត់ដឹងហើយនៅខាងស្រុកអាមេរិកតែវីដេអូនេះខ្ញុំចែកម្លែកទៅដល់បងប្អូនប្រជាជននៅប្រទេសខ្មែរឬមួយដែលគាត់អឺចង់ដឹងថានៅស្រុកអាមេរិកនឹងសារវារបៀបម៉េចផ្សារដូចតែយើងដែរហ្នឹងបងប្អូនហ្នឹងគាត់នៅវាច្រើនរបស់ហោហែតប៉ែលោតអីជាងមិនតិចចឹងណាតែខ្ញុំទៅភ្នំពេញផ្សារភ្នំពេញក៏គេរៀបរបៀបបបគេស្អាតដែរបងប្អូនណានេះក្រូចនេះអឺមួយថងហ្នឹងដូចជា3រីជាង3រៀលកន្លះវាមាន5ផ្លែ6ផ្លែខ្ញុំយកមកកិនកិនលាយជាមួយនឹងបន្លែផ្លែឈើញ៉ាំនោះបងប្អូនលី4 5មុខអានេះត្រស្អីទេនេះកន្លែងហ្នឹងខ្ញុំភ្លេចហើយមកជួរនេះបន្លែ organic គេបងប្អូន organic ហ្នឹងគឺរបស់ដែលគេដាំអត់ដាក់ជាតិគីមីទេគឺមានតែជាតិដូចថាអាចគោអាចមន់ដីគេលីជីឲ្យស្រេចយកមកលក់អីចឹងអ្នកដាំតំណាំគេទិញដាក់អីចឹងណាបងប្អូនអាហ្នឹងគេហៅថា organic ហើយអត់មានជាតិគីមីទេឥឡូវនេះកំពុងរកជីវ៉ាន់សុយគេតាមពិតរកជីវ៉ាន់សុយអានេះទិញទៅសក់អានេះទៅសក់អង់គ្លេសបងប្អូនម្ដងម្ដងហ្នឹងយកមកកិនទឹកអត់អីតែបើទិញយកមកញ៉ាំផ្ទាល់អីអត់សូវឆ្ងាញ់ទេបងប្អូនសាច់វាអត់សូវស្រួយទេចាញ់ទៅសក់យើងទេទៅសក់តូចតូចបានឆ្ងាញ់ជាងប៉ុន្តែបើយើងយកមកកិនទឹកគឺល្អតែម្ដងព្រោះវាធំមួយផ្លែហ្នឹងដូចជា2រៀលកន្លះណាបងប្អូនមួយផ្លែទៅសក់វែងវែងហ្នឹងយើងទិញយកមក2ចឹងទៅអានេះដល់កន្លែងនំផ្អែមបងប្អូនឲ្យទៅដល់កន្លែងផ្អែមគឺថាកូននឹងគឺដើរអត់ផុតទេហៅឲ្យមើលងាកបកក្រោយខ្ញុំអត់ញ៉ាំទេតែកូនហិងឪគេនឹងបងប្អូនខ្ញុំអត់ចូលចិត្តទេនំចឹងចឹងហើយដើរហួតបានទេមកមើលហើយហើយនិយាយពីផ្សារគេនឹងបកែរៀបបងប្អូនតាក់ភ្នែកតាក់ឡើងដើរងាកបកក្រោយទៅវិញណាអានេះចូលដល់ម្ដុំប្លុកកន្លែងគេលក់នំគេធ្វើនំគេហៅថា bakery ណាបងប្អូនមាននំប៉័ងមាននំខេកមាននំអីកប៉ិកប៉ុកអីគ្រឿងរបស់នំហើយទៅមកខាងនោះទៀតខាងឆ្វេងនោះគឺមានសាច់មានកន្លែងនំប៉័ងគេធ្វើ sandwich អីហើយដូចនំប៉័ងសាច់ខ្មែរអញ្ចឹងណាបងប្អូននេះអាខាងឆ្វេងដៃនេះបងប្អូនអើយមកប្រអប់30រៀលប៉ុន្តែបើញ៉ាំវិញពីរគ្រួសារមិននិយាយជ្រួលនឹងចាស់អានេះបន្លែសាឡាត់គេរៀបឲ្យស្រេចស្អាតណាបងប្អូនមកប្រអប់ហ្នឹង30រៀលជាងតែច្រើនណាស់ណាធំណាស់នៅខាងក្រៅមើលទៅមិនដឹងអានេះមកប្រអប់29រៀលចុច80ជាងហ្នឹងនិយាយថា30ហ្មងទៅធំជាងគេណាបងប្អូននៅខាងក្រៅពេលយើងលើកមកគឺធ្ងន់ក្ដុកហ្មងធ្ងន់មែនទែនហើយខ្ញុំថាកុំទិញទិញញ៉ាំមកឆ្ងាញ់ទេរបស់ដែលគេធ្វើទុកមួយថ្ងៃអីចឹងយើងមិនដឹងថាសល់ពីម្សិលក៏យើងអត់ដឹងដែរអានេះផ្លែឈើបងប្អូននៅពេលរបៀបរបបដែលគេកាត់ហ្នឹងគឺមើលឲ្យស្អាតចង់ថតយកមកចែកម្លែកបងប្អូនមើលត្មងហ្នឹងណាឃើញហើយចាប់ចិត្តអានេះកន្លែងគ្រឿងសាឡាត់មានពគាមានសាច់ក្តាមសាច់ក្តាមហ្នឹងសាច់ខ្លែងខ្លាយទេបងប្អូនអានេះនៅផ្សារហ្នឹងផ្សារហ្នឹងធំមែនតើបងប្អូនខ្ញុំគ្រាន់តែថតមកជាហៀងខាងបន្លែលក់ផ្លែឈើនិងលក់នំ bakery ហ្នឹងថតបានតែមួយកណាត់ផងហើយនឹងមានអាផ្លែឈើសាឡាត់អីគេកាត់កញ្ចប់កញ្ចប់ដាក់អីហើយស្រេចអីចឹងណានៅមួយជួរនេះក៏ចឹងដែរនេះសិតតែរបស់គេរៀបចំស្រេចយើងទិញទៅដល់ យកមកភាគច្រើន90%គឺញ៉ាំបានតែម្ដងឥឡូវនេះរួចរាល់ហើយក៏ទៅគិតលុយបងប្អូននេះពីកន្លែងគិតលុយហ្នឹងថ្ងៃហ្នឹងអត់សូវមានមនុស្សទេថ្ងៃខ្លះនិយាយពីឈរជួរឡើងវែងណាដាច់ណាស់បងប្អូនខ្ញុំតែងតែនិយាយថា Costco គឺដាច់ជាងគេតែដល់ខ្ញុំដូរមកនៅ Texas ហ៎បងប្អូនខ្ញុំមកដល់នៅ Texas ខ្ញុំឃើញផ្សារហ្នឹងខ្ញុំមានអារម្មណ៍ថា wow គឺថាដើរប៉ះស្មាគ្នាបងប្អូនថ្ងៃណាដែលរវល់ខ្លាំងហើយមួយថ្ងៃណាអត់សូវរវល់ក៏នៅតែដើរទៅរៀងពិបាកដើរបន្តិចដែរបើសម្រាប់ផ្សារផ្សេងយប់ម៉ោង10អីដើរគឺអត់មានមនុស្សទេតែខ្ញុំសាកទៅផ្សារនឹងម៉ោង10ហ៎បងប្អូននៅនៅតែណែនអញ្ចឹងដោយសារអីដោយសាររបស់គេគុណភាពល្អតម្លៃគេធូរថ្លៃអញ្ចឹងបងប្អូនណាដែលនៅ state ផ្សេងខ្ញុំមិនដឹងថាគាត់មានផ្សារនឹងនៅម្ដុំដែលគាត់រស់នៅដល់អត់ទេផ្សារ HEB សម្រាប់ខ្ញុំតាំងពីខ្ញុំដើរផ្សារមកលើកលែងតែខ្វះរបស់កពិកកពុកដែលនៅផ្សារហ្នឹងអត់មានទេបាទខ្ញុំទៅផ្សារអាស៊ីព្រោះផ្សារអាស៊ីថ្លៃហ៎បងប្អូនគិតថាកោដែរហ្នឹងតែភាគច្រើនគឺខ្ញុំមកផ្សារនេះលើកលែងនៅពាក្យលើកលែងតែរបស់ខ្លះដូចជានំបញ្ចុកក្រៀមដូចជាអីអាហ្នឹងខ្ញុំទៅផ្សារអាស៊ីហើយផ្លែឈើអាស៊ីលើកលែងតែត្រេនត្រេនក៏អត់មានដែរផ្សារអាស៊ីនៅម្ដុំនេះគេអត់យកមកលក់បងត្រេនស្រស់បងប្អូនគេយកតាកកមកអញ្ចឹងមនុស្សធ្លាប់ទៅស្រុកខ្មែរញ៉ាំតលេនស្រស់ហើយមកញ៉ាំកកក៏អត់សូវឆ្ងាញ់ដែរបងប្អូនឥឡូវនេះបន្ទាប់ពីគិតលុយហើយដើរមកហើយខាងស្ដាំនេះកន្លែងគេហៅធនាគារណាបងប្អូនគេធ្វើធនាគារក្នុងផ្សារឆ្លាតដែរអញ្ចឹងបើយើងខ្វះលុយអីចូលដកបឹបបឹបបានភ្លាមហើយបើដើមឈើខ្ញុំទិញនៅហ្នឹង15រៀលបងប្អូននេះដើមនេះតែបើទិញនៅខាងក្រៅកន្លែងគេផ្សេងលក់39រៀលកន្លះអានេះតែ15រៀលហើយនេះបងប្អូនការលក់ការអីនិយាយទៅខុសគ្នាច្រើនណារបស់ខ្លះហ្នឹងបាទចាអញ្ចឹងបងប្អូនណាដែលគាត់នៅជិតផ្សារ HEB ហ្នឹងគាត់ដឹងហើយថាផ្សារហ្នឹងលក់របស់ល្អល្អហើយធូរថ្លៃកម្រិតណាចុះវីដេអូនេះក៏បានដល់ទីបញ្ចប់ហើយបងប្អូនហើយអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមកុំភ្លេច Subscribe ចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីអរគុណច្រើន។